សួស្តីទាំងអស់គ្នាទាំងអស់គ្នាដឹងអត់តើការគិតរបស់យើងវាមានឥទ្ធិពលយ៉ាងណាសម្រាប់ជីវិតរបស់យើងនៅពេលដែលយើងសម្លឹងមកខ្លួនឯងយើងគិតអំពីគំនិតអវិជ្ជមានគំនិតវិជ្ជមានគំនិតបូកគំនិតដកអញ្ចឹងណាអញ្ចឹងបើសិនជាមនុស្សយើងរៀនអំពីច្បាប់ស្រូបទាញការគិតវាមានឥទ្ធិពលទៅកាន់ជីវិតយើងធំណាស់បើសិនជាយើងគិតអវិជ្ជមានច្រើនជីវិតយើងនឹងទទួលបានលទ្ធផលអត់ល្អច្រើនយើងនឹងប៉ះទង្គិចជាមួយនឹងបញ្ហាជាច្រើនយើងជួបស្ថានភាពអាក្រក់អាក្រក់ជាច្រើននៅក្នុងជីវិតរបស់យើងអញ្ចឹងបើមួយទៀតបើសិនជាអ្នកទាំងអស់គ្នាឬក៏ខ្ញុំនៅក្បែរមនុស្សដែលអវិជ្ជមានច្រើនក៏អាចបង្ករឿងដែលអវិជ្ជមានច្រើនទៅកាន់ជីវិតរបស់យើងដែរហើយជីវិតរបស់យើងអាចជាប់គាំងគ្មានភាពរីកចម្រើនទេអញ្ចឹងជីវិតរបស់យើងវាអាស្រ័យទៅលើការគិតរបស់យើងបើសិនជាយើងគិតល្អយើងនឹងទទួលបានអ្វីដែលល្អល្អបើសិនជាយើងគិតដែលអាក្រក់អាក្រក់យើងក៏ទទួលបាននៅលទ្ធផលអាក្រក់អាក្រក់ដែរអញ្ចឹងវាអាស្រ័យលើលើខ្លួនយើងដែលយើងជាអ្នកជ្រើសរើសថាតើការគិតបែបណាដែលវាស័ក្តិសមជាមួយនឹងជីវិតរបស់យើងជាងអរគុណបើសិនជាអ្នកទាំងអស់គ្នាពេញចិត្តវីដេអូមួយនេះសូមជួយ like ជួយ share ហើយ follow មួយផងហើយបើមិនពេញចិត្តក៏មិនអីដែរអាចអូនរំលងបានអរគុណច្រើន។